一双手够多少世人，退敲不到无常的魂，中间更正邪，难从脉搏判断区分，良药也为难要救治这全心。乱世中谁是春风，自退这灵魂的痛，愿跟你睡去再做个温柔的梦，落魄中沉默相拥，常有眼泪来作救赎，离别了仍留下记忆都满足。ព្រះមានចិត្តសប្បុរសប្រោះព្រំមនុស្សលោកកូនចៅជួបគ្រោះជួបទុក្ខសូមលោកជួយបងវាជាឆ្ងាយសូមព្រះវិនស៊ូជួយថែរក្សាទឹកដីមហាជេងយើងឲ្យសុខសាន្តរាប់ម៉ឺនជំនាន់ផងក្រាបទូលព្រះមហាសត្យានីព្រះអង្គនៅខាងក្រៅសូមចូលគាល់ទៅទូលព្រះអង្គថាយើងមិនចង់ជួបត្រង់ទេឲ្យត្រង់ចាត់គេជូនព្រះអង្គត្រឡប់ទៅអ៊ីងថៃវិញទូបង្គំក៏ទូថ្វាយអញ្ចឹងដែរតែត្រង់មិនព្រមទៅវិញសោះនៅលុតជង្គង់ខាងក្រៅដំណាក់ថាបើសិនជាមិនបានគាល់ព្រះមហាក្សត្រយានីទូបង្គំនឹងលុតជង្គង់មិនក្រោកទេសូមកាត់ថ្វាយបង្គំព្រះអង្គពួកឯងមិនបាច់លុតជង្គង់ទេនាំគ្នាក្រោកឡើងព្រះអង្គធ្វើអញ្ចឹងសមដែរទេជួយអីគួយគ្រាព្រះអង្គក្រោកឡើងមកកណាថ្លៃផ្សេងបើព្រះមហាសត្យានីមិនព្រមរំសាយរាជបញ្ជាប្រកាសសង្គ្រាមជាមួយកងទ័ពអរ៉ុបយើងនឹងលុតជង្គង់នៅទីនេះមិនក្រោករហូតព្រះអង្គមានរឿងអីឲ្យនិយាយគ្នាបានក្រោកឡើងសិនមកត្រូវឲ្យព្រះអង្គស្ដាប់តាមមហាសត្យានីក្រាប់ឡើងសិនមកព្រះមហាសត្យានីយើងពិតជាមិនចង់ឃើញមហាឆេងយើងប្រឈមមុខនឹងការបាត់បង់កិត្តិយសជាតិម្ដងទៀតទេមហាឆេងយើងគឺជាមហាប្រទេសមួយទាំងមូលមិននឹងអាចចោះចាញ់ពួកអឺរ៉ុបម្ដងហើយម្ដងទៀតព្រះអង្គគឺជាក្សត្រគួរតែមានអំណាចជាក្សត្រពេលនេះទ្រង់ធ្វើអញ្ចឹងពិតជាមិនសមធ្វើជាស្ដេចសោយរាជនោះទេយើងដឹងខ្លួនគ្មានសមត្ថភាពគ្រប់គ្រងប្រទេសសុខចិត្តដាក់រាជឲ្យអ្នកដទៃលែងឈឺឆ្អារឿងនយោបាយទៀតតែសូមព្រះមហាសត្យានីមានប្រទេសសប្បុរសយល់ព្រមចរចាជាមួយទ័ពអឺរ៉ុបខ្ញុំម្ចាស់សុខចិត្តលះបង់ឋានៈទៅតាមព្រះអង្គកំដរព្រះអង្គរស់នៅស្ងៀមស្ងាត់អស់មួយជីវិតសូមព្រះមហាសត្យានីបំពេញបំណងផងពួកឯងពីរអ្នកពិតជាថ្លើមធំមែនហ៊ានប្រើការដាក់រាជបង្ខំឲ្យយើងស្របតាមមិនបាច់សួរទេប្រកាសជាស្រីថោកទាបឯងបង្កប់ព្រះអង្គហើយសៀលីជឺកណាថ្លៃសេផ្ទះមាត់វាភ្លាមកណាថ្លៃសេកុំកុំកុំព្រះមហាសត្យានីកុំកុំព្រះមហាសត្យានីអត់តាក់ទងនឹងអ្នកម្នាងទេតែឲ្យខ្លាំងខ្លាំងកុំព្រះមហាសត្យានីកុំព្រះមហាសត្យានីកុំព្រះមហាសត្យានីព្រះមហាសត្យានីអត់តាក់ទងនឹងអ្នកម្នាងចិនទេយើងត្រូវឲ្យមនុស្សគ្រប់គ្នាសិតតែដឹងថាអ្នកដែលហ៊ានបង្កប់ព្រះអង្គឲ្យប្រឆាំងជាមួយនឹងយើងគឺសិតតែគ្មានលទ្ធផលល្អទេលើកលែងអ្នកម្នាងចិនទៅចាប់ព្រះអង្គឲ្យជាប់ព្រះមហាសត្យានីព្រះមហាសត្យានីកុំព្រះមហាសត្យានីព្រះមហាសត្យានីកុំខ្ញុំសំបងព្រះមហាសត្យានីខ្ញុំសំបោខ្ញុំសំបោព្រះអង្គអង្គឆាក់ហើយរាជបាទទិដ្ឋភាពនៅពេលដែលស្ដេចជាលូតសោយទីបង្គត់មេក៏ស្រាប់តែផ្គររន្ទះដោយពេលនេះអញ្ចឹងអោះសំណាងហាក់ដល់រត់លឿន
បើមិនចឹងទេខ្លាចជំន់ធ្លាក់ទឹកហើយលោកប្រធានពេនព្រះអង្គយ៉ាងមិនទៅហើយព្រះអង្គទ្រង់ខ្សោយបេះដូងនិងជីបចោះលូតលាន់តាំងពីដើមមកហើយមួយរយៈនេះការទុកជាប់ទើបទ្រង់ទ្រាំនឹងការវាយប្រហារមិនបានបណ្ដាលឲ្យក្អួតឈាមជន់អ្នកម្នាងចិនអ្នកម្នាងចិនមិនអីទេប៉ុន្តែបបោមាត់គាត់ត្រូវលីលីនអ៊ីនវាយឡើងព្រះអស់ហើយនៅចែងឈាមតាមចិញ្ចានថ្មិញទៀតពិតជាគួរអាណិតណាស់ព្រះអង្គមិនសម្រាប់នៅអ៊ីងថៃបើជាធ្វើឲ្យព្រះមហាក្សត្រយានីខ្ញាល់ពិតជាបង្កទុកដល់ខ្លួនឯងមែនទោះជាជួយបំពន់សុខភាពឲ្យទ្រង់យ៉ាងណាក៏អត់ប្រយោជន៍ដែរទូនទីរបស់ខ្ញុំគឺជួយព្យាបាលប្រជាជនឲ្យព្រះអង្គរឿងដតីទៀតខ្ញុំមិនខ្វល់នោះទេអ្នកម្នាងចិនស្រាប់តែរើចេញពីដំណាក់បេសានទៅអ៊ីងថៃកំដរព្រះអង្គបើអត់មានគេជួយរៀបចំទេខ្ញុំស្លាប់ក៏មិនជឿដែរអ្នកម្នាងចិនក៏អញ្ចឹងដែរបំពេញទូនាទីអ្នកម្នាងឲ្យបានល្អទៅគឺបានហើយបាយជាតទូចហើយឥឡូវនេះព្រះមហាសត្យានីដេញទៅដំណាក់បេសានវិញហើយតើបានប្រយោជន៍ស្អីទៅខ្ញុំមិនយល់សោះព្រះអង្គទ្រង់នៅអ៊ីងថៃរហូតហេតុអីក៏ដឹងរឿងនៅខាងក្រៅច្រើនយ៉ាងនេះគឺមកពីមនុស្សដែលមានសិទ្ធិចិញ្ចូលអ៊ីងថៃចូលចិត្តឈឺឆ្អើរឿងគេច្រើនណាស់គួរស្ដាយមែនខ្ញុំអត់មានសំឡេងនេះទេថ្ងៃក្រោយមិនដឹងថាមានឱកាសពិនិត្យឲ្យព្រះអង្គទៀតឬអត់ផងលោកជិនពួកយើងប្រញាប់ទៅដាំថ្នាំថ្វាយព្រះអង្គទៅបាទទៅយើងលាហើយលាហើយនាយរួមមុនពេលខ្ញុំចូលនិវត្តន៍កុំឲ្យមានរឿងកើតឡើងទៅគឺល្អហើយសគ្រីបទុះឡើងហើយទេវកថារបស់ប៉ាអ៊ីខលក៏រលីសាបសូន្យភ្លាមថ្ងៃទី14ខែសីហាចំនួនគូនស៊ីឆ្នាំទី26សម្ព័ន្ធទាំង8ប្រទេសវាយចូលពេកាំងវាយលុកទៅដល់ជាជាងរាជវាំងតបឆេងប្រដូរជីវិតប្រឆាំងសម្ព័ន្ធតបលើកតបវាយធ្វើក្រុមម្ដងមួយខ្សែត្រៀមតបឆេងត្រូវរលំទាំងអស់សូមក្រាបថ្វាយបង្គំព្រះមហាសត្យានីមិនបាយគួរសំទេអរព្រះគុណព្រះមហាសត្យានីពួកលោកមកពីព្រលឹមយ៉ាងនេះគឺមានរឿងធំកើតឡើងមែនទេក្រាបទូលព្រះមហាសត្យានីធ្វើត្បិតតែតបយើងប្ដូរជីវិតប្រឆាំងនឹងសម្ព័ន្ធមានកម្លាំងខ្លាំងក្លាពេលនេះវាយដល់ទ្វារតង់ហ៊ូបើជើងទៅបាត់អញ្ចឹងមិនដូចជាលើករាជធានីទាំងមូលជូនគេដោយដៃពីរទៅហើយហ៎អញ្ចឹងយើងមិនដឹងគប់បីចំពោះដូនតាទៅទូលបង្គំសុខចិត្តនៅទីនេះជួយដោះស្រាយបញ្ហាឲ្យត្រង់ទូលបង្គំនឹងប្រឹងឲ្យអស់ពីសមត្ថភាពតទល់នឹងសម្ព័ន្ធតបដល់ទីបញ្ចប់ដើម្បីការពារកិត្តិយសមហាឆេងសម្ព័ន្ធតបវាយមកដល់រាជធានីហើយហ៎បងប្រអងមិនសម្រាប់បានស្ងប់ទេទោះជាសោយឆ្នាំរបស់ទូបង្គំហើយមើលទៅក៏ពិបាកនឹងជាសះស្បើយដែរពួកឯងទាំងពីរឆាប់ទៅរៀបចំបង្វិចឲ្យព្រះអង្គភ្លាមពួកយើងត្រូវឆាប់ធ្វើដំណើរចាកចេញបាទសូមក្រាបថ្វាយបង្គំព្រះអង្គក្រោកឡើងអរព្រះគុណព្រះអង្គលោកស្រាប់តែមកទីនេះតើមានរឿងអ្វីកើតឡើងទៅក្រាបទូព្រះអង្គសម្ព័ន្ធតបបានវាយចូលរាជធានីតាមទ្វារតុងហ៊ូហើយព្រះមហាសត្យានីសម្រាប់ប្រទេសទៅបបាញ់សัตว์នៅទិសខាងលិចចាត់ឲ្យទូបង្គំមកទទួលព្រះអង្គទៅជាមួយគ្នាក្រាបទូហេតុអីហេតុអីក៏ព្រះមហាសត្យានីមិនព្រមស្ដាប់តាមយើងសោះអញ្ចឹងចេះតែចង់ឲ្យប្រវត្តិសាស្ត្រកាត់ឡើងម្ដងទៀតព្រះអង្គថែប្រកាយផងជួយអីគួយលោកមកទទួលយើងចោលអ្នកណាទៅទទួលអ្នកម្នាងចិនទូចុងទូចុងលោកប្រញាប់ទៅដំណាក់បៃសាននាំអ្នកនាងចិនទៅឲ្យតាន់ក្រុមធំទៅភ្លាមទៅ
ដឹងទេទទួលរីបញ្ជាអ្នកម្នាងកំរំអីរបស់មាត់របស់អ្នកម្នាងជាសះស្បើយហើយលេងអីហើយសំណាងហើយដែលបានឋានប្រចាំតកោរបស់នាងបើមិនចឹងខ្ញុំមិនដឹងធ្វើយ៉ាងម៉េចទេអ្នកម្នាងគួរសំពេញហើយមែនហើយខ្ញុំមានរឿងមួយចង់ពឹងដល់អ្នកគ្រូពេទ្យហ្វូលណាកុំគួរសំទៀតអីសំផ្ដាំមកចុះសម្បត់មួយច្បាប់នេះសំនាងជួយរំលឹកបាយផ្ញើដល់ព្រះហស្ថរបស់ព្រះអង្គផងចុះសម្បត្តិមួយនេះអត់មានដាក់ឈ្មោះទេអ្នកម្នាងខ្លាចថាក្រែងគេមើលឃើញសម្បត្តិនេះខ្ញុំចង់និយាយថាសម្បត្តិស្នេហាជូនដល់ព្រះអង្គតាមមែនទេការប៉ັດសម្បត្តិនេះមិនមែនជាសម្បត្តិស្នេហាទេខ្ញុំគ្រាន់តែចង់ឲ្យព្រះអង្គដឹងថាទោះជាខ្ញុំនៅកន្លែងណាក៏ដោយចិត្តរបស់ខ្ញុំគឺនៅជាមួយទ្រង់រហូតសង្ឃឹមថាអាចលើកទឹកចិត្តដល់ទ្រង់បានសូមអ្នកម្នាងទុកចិត្តចាស់ខ្ញុំប្រកាសជាធ្វើភារកិច្ចនេះឲ្យបានចូលមកសូមគោរពអ្នកម្នាងមិនបាច់គួរសំទេរាជបិតទូហេតុអីក៏លោកមកដល់ទីនេះសម្ព័ន្ធតបរំវាយចូលដល់រាជវាំងហើយព្រះមហាសត្យានីនិងអ្នកម្នាងដទៃទៀតបានភៀសទៅស៊ីអានហើយព្រះអង្គមិនមែនចង់ទុកអ្នកម្នាងនៅទីនេះទេប្រកាសជាមិនមែនហើយពេលនេះគិតយ៉ាងម៉េចទៅបើសម្ព័ន្ធតបបាញ់លោកចូលមកដល់តើពួកយើងគិតធ្វើយ៉ាងម៉េចទៅមតិបាយនៅពេលនេះគឺពួកយើងត្រូវនាំអ្នកម្នាងចេញពីរាជវាំងទៅកន្លែងទីខ្លួនសិនហើយចាំរកវិធីតាក់ទងប្រកូនណាជាក្រោយអ្នកទាំងអស់គ្នាជាដំណាខ្ញុំគឺជារាជពេទ្យនៅដំណាក់រាជពេទ្យអឺពីនេះគឺជាអ្នកបម្រើទេលោកគឺជារាជពេទ្យបែរណានេះគឺជាប្រាប់ឆ្នាំរបស់ខ្ញុំបើលោកមិនជឿទេពិនិត្យមើលទៅខ្ញុំជឿថាលោកគឺជារាជពេទ្យតែបើដឹងថាស្រីពីអ្នកនេះជាស្រីបម្រើឬក៏មិនខ្ញុំអាចជឿបានថាគេជាអ្នកបម្រើមែនលោកអាចពិនិត្យមើលបង្វេយរបស់ពួកគេបានអត់មានរបស់មានតម្លៃអ្វីនោះទេអ្នកទៅបីចេញភ្លាមទៅហាមនៅទីនេះ Come on let's find the Chinese king Ronnie you go this way You guys go with me មិនអីទេមែនទេចេះចុះនេះនឹងអ្នកម្នាងទៅកូនផ្ទះនោះគេខ្លួនសិនទៅខ្ញុំទៅជួយអ្នកបម្រើនោះកើតក៏មិនកើតមិនកើតក៏ត្រូវតែកើតដែរមិនអាចឃើញស្លាប់ហើយមិនជួយទេហេមកដល់ខ្ញុំធ្វើអីហ្នឹងមានកំប៉ុងទឹកនឹងខ្មួហើយមានដបងទៀតសម្ដែងល្ខោនយុទ្ធសាស្ត្រអីប្រទេសចិនវិទ្យាយ៉ាងច្រើនដូររដ្ឋកាលតែត្រូវចិនជាមុខរបរដូនតាប្រកាសចត្រូវបដូរជីវិតការពារផ្ទះសម្បែងហើយទុកចិត្តចុះខ្ញុំមកវិញក៏មកការពារអ្នកទាំងអស់គ្នាភារកិច្ចការពារទៀមឈុនយិនឯងបកគល់ឲ្យខ្ញុំចុះអឺពឹងលើឯងពឹងលើឯងហើយប៉ុន្តែកូនប្រុសបើគ្មានការចាំបាច់ទេក៏បដូរជីវិតជាមួយពួកគេដឹងទេខ្ញុំដឹងហើយម៉ែមិនហៅខាងក្រៅអញញ៉ៃយ៉ាងនេះមិនក៏ឯងមកបានមិនបាច់ការពារព្រះអង្គម្ចាស់ទេហីព្រះអង្គម្ចាស់មានការសំខាន់និយាយជាមួយជនជាតិអឺរ៉ុបទ្រង់ចេញទៅយូរហើយមិនទាន់មកវិញខ្ញុំបារម្ភពីអ្នកទាំងអស់គ្នាក៏ត្រឡប់មកវិញតែម្ដងទៅអ្នកនាងចូលវាំងដល់ពេលមិនទាន់មកវិញទៀតមិនដឹងថាមានរឿងអីឬក៏អត់ណាម៉ែក៏បារម្ភអីអ្នកនាងឆ្លាតយ៉ាងនេះប្រកាសជាមិនអីនោះទេអ្នកនាងអ្នកនាងចាំមកខាងក្រៅយកមកហាងខាងក្រៅញ៉ៃញ៉ៃណាស់មានហាងជាច្រើនសុទ្ធតែបិទទ្វារមិនទាន់រកស៊ីពួកទាហានអរំឲ្យតែឃើញពួកយុគមអស់នោះគឺសម្លាប់យកតែម្ដងហើយគួរខ្លាចខ្លាំងណាស់ពីបោះហើយហួយសាននៅដំណាក់រាជពេទ្យនៅឡើយមិនដឹងថាមានសុខភាពឬអត់ពួកយើងគួររៀបចំអីវ៉ាន់ឬអត់ហួយសានមិនទាន់មកវិញនៅសល់តែពួកយើងពីរនាក់តើរត់ទៅណាអេអ្នកនាងហួយសានមកវិញហើយតែដឹងតែបើកទ្វារទៅអ្នកនាងលោកម្ចាស់មកវិញហើយលោកប៉ងលោកប៉ងមានការអីណែពុកមិននាំអីរត់នឹងណារត់តែណាឥឡូវនេះខាងក្រៅនិយាយរញ៉ៃណាពុកគិតថាត្រឡប់ទៅស្រុកឆាងពេញគិតខ្លួនសិនអើយពួករត់ទាំងអស់នេះគ្មានមនុស្សធម៌ទេបើពួកវាមិនដល់គឺគិតលែងរួចហើយណាតែហួយសាមិនទាន់មកវិញក៏មកដល់អត់ឃើញខ្ញុំប្រកាសជាបារម្ភពិតជាល្ងងមែនពុកទឹកសម្បត្តិមួយឲ្យហួយសាណាយវាប្រកាសជាទៅជួបជុំពួកយើងហើយប៉ុន្តែសេះនេះពួកឯងឆាប់នាំនាងចេញទៅបានចាស់លឿនជឿឲ្យឆាប់រៀបចំកៅនាងទៅណានឹងយកជក់កដារខ្ញុំសរសេរសម្បត្តិទុកឲ្យហួយសានឆាប់ឡើងទៅចាលោកបងThank you.
ូរជាងនេះហើយរាជពេទ្យទូមិនទាន់មកវិញទេតែមានឧបទ្ទហេតុអីទៀតដែរអ្នកម្នាងបាក់ខ្ញុំចេញទៅរកគាត់អ្នកម្នាងនៅម្នាក់ឯងតែនៅបានទេអត់បញ្ហាទេអ្នកគ្រូពេទ្យហ្វូលប្រយ័ត្នផងកុំរំអីកុំតណាក់ប្រេះផ្ដាស់ណែនេះរត់ចេញមកធ្វើអីអ្នកណែម្នាងហៃយ៉ាលោកចេញមកយូរហើយមិនទៅវិញខ្ញុំខ្លាចលោកមានរឿងទៅចេញមកមើលហៃយ៉ាលើកនេះពិតជាមានរឿងហើយឆាប់ទៅរកអ្នកម្នាងទៅអ្នកម្នាងអ្នកណែម្នាងខ្ញុំអត់គាត់ចាំនៅទីនេះកុំឲ្យចេញទៅណាប្តីប្តីតើអ្នកម្នាងត្រូវគេចាប់ហើយគឺមកពីនាងនឹងខ្ញុំឲ្យនាងទៅមើលអ្នកម្នាងតើឲ្យខ្ញុំបកស្រាយប្រាប់ប្រងថាម៉េចទៅហេតុអីក៏បន្តខ្ញុំខ្ញុំចេញទៅលោកគឺជាកំហុសរបស់លោកហើយដឹងទេឆាប់ដល់រត់ទៅលេខ្ញុំលេខช่วยផងកុំមកតាមយើងឲ្យសោះនៅប្រយ័ត្នងប់ខ្ញុំមានសាច់ជាមួយនេះយ៉ាងនេះសោះហើយកើតឬក៏មិនកើតដុំសិលានលើនឹងក៏បានដែរហាអឺអាទៅមើលអាលីងមែនទីខ្ញុំទៅមើលសិនឈប់សិនគួរតែប្រយ័ត្នបន្តិចអាកិនអាយទៅមើលសិនទៅហើយកំសាកមែនប្រយ័ត្នផងណាប្រយ័ត្នបន្តិចណាពីសម្ងាត់គឺគាត់កិនមែនទេខ្ញុំគឺតាលីងត្រូវហើយអាយអុយអុយអុយខានជួបគ្នាយូរយ៉ាងនេះអរគ្នាសុខសប្បាយទេអាចឹងដែរមានរឿងអីអាចលេងតានាងលីងសិនទៅលេងជន់ចិត្តអរ៉ុបខ្លាញ់ខ្លាញ់នេះខ្ញុំមិនល្ងងដូចជាឯងទេបើលេងនាងពួកឯងប្រាប់ទៅទូខ្ញុំទៀតទេហ៎តើឯងចង់ចាំម៉ាក់អត់ចង់យ៉ាងម៉េចទេខ្ញុំត្រូវជន់ចិត្តអរ៉ុបដេញតាមឡើងទាល់ច្រកទៅហើយចង់រកកន្លែងលាក់ខ្លួនស្មានមិនដល់ថាខ្ញុំជុំជន់ចិត្តអរ៉ុបคล้ายๆនេះយ៉ាពិតជាសំណាក់ក្រក់របស់ពួកឯងហើយនេះក៏ចឹកដែរដឹងថាខាងក្រៅញ៉ៃញ៉ៃនៅផ្ទះដេញផ្ទះនៅទៅល្អហើយចេញមកខាងក្រៅធ្វើអីទៅខ្ញុំលឺថាព្រះអង្គម្ចាស់ទៅចោះចាស់ជាមួយជនបរទេសតែអត់មានដំណឹងអីបន្តិចសោះខ្ញុំស្មានថាលោកដឹងពីស្ថានភាពគាត់តែស្មានមិនដល់នេះស្មានខ្ញុំងាប់បាត់ហើយហ៎គឺមានរឿងនិយាយច្រើនយ៉ាងនេះអ្នកទាំងពីរឆាប់ទៅរកខ្សែចោះគាត់គិនទៅនៅមានទៀតឥឡូវនេះខ្ញុំឃ្លានខ្លាំងណាស់ត្រូវធ្វើមកហូបឆ្ងាញ់ៗខ្ញុំហូបខ្លះផងទៅមកឆាប់ឡើងទៅមកការជួបគ្នាយុគនេះហើយមកហូបដែលមីងគាត់ធ្វើនៅតែឆ្ងាញ់ដតដែលគួរឲ្យសរសើរណាស់ណាអាចឹងដែរអាយស៊ីចែកទៅហើយយករបស់ដែរចង់យកហើយឆាប់ចេញពីទីនេះទៅអែទុកចិត្តជឿខ្ញុំគ្រប់ពីសន្យាណាស់និយាយម៉ាត់ណាម៉ាត់នឹងទៅយើងអេកន្លែងឯងថាលេងនាងហើយហ៎ខ្ញុំនិយាយហើយតាខ្ញុំថាខ្ញុំមិនល្ងងដូចឯងទេពេលនេះអ្នកខាងក្រៅសុទ្ធតែជាទីហានអរុបទាំងអស់ខ្ញុំប្រកាសជាត្រូវដាក់ជន់ចិត្តរាប់ខ្លាំងៗជាប់ខ្លួនហើយដើម្បីទុកការពារខ្លួនឯងណាអឺឬក៏ពេលធ្វើដំណើរទៅតាមផ្លូវពីតែខ្ញុំអប់សុខនោះដើម្បីយកមកសប្បាយខ្លួនខ្លះយ៉ាអាចឹងដែរងប់ទៅណែយីអូយយីកិច្ចចាហ៊ានទាត់យើងផងអីជើងក្រោមសពតធ្លាប់ឃើញទេអើយវិញណែអីអើយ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 ពេលនេះទ្វារទូទាំងរាជវាំងសុទ្ធតែមានសម្ព័ន្ធតបយាម
មើលទៅតោះទៅរងចាំដល់សម្ព័ន្ធតបដកថយហើយទៅពួកយើងអាចចូលរាជវាំងរុនអ្នកម្នាងបានអញ្ចឹងពួកយើងទៅទៀមឈុនយិនសិនទៅពេលនេះរញ៉េរញ៉ៃណាស់ខ្ញុំខ្លាចនាងទៅវិញម្នាក់ឯងមានគ្រោះថ្នាក់ឥឡូវចេះចុះយប់នេះនាងសម្រាប់នៅផ្ទះរបស់ខ្ញុំសិនទៅចាំស្អែកព្រឹកស្ងប់បន្តិចចាំខ្ញុំជួយនាងទៅវិញបាយហុលអេយ៉ាងម៉េចហើយសម្បត្តិនេះជារបស់នាងមែនទេគឺជារបស់ពួកក្មេងខ្ញុំគាត់ថាពេលនេះរាជធានីមានគ្រោះថ្នាក់ខ្លាំងណាស់គាត់នឹងលេងជឿបាយហុលត្រឡប់ទៅឆាងភេងគេខ្លួនមករយៈសិនហើយយ៉ាងចឹងល្អហើយសំណាងឲ្យដល់នាងមិនអីលោកត្រូវតែជប់ជុំពួកគាត់ឥឡូវនេះតាមែនទេមានឪពុកក្មេងខ្ញុំជួយមើលបាយហុលប្រកាសជាមិនអីទេពេលនេះមនុស្សដែលគួរឲ្យបារម្ភជាងគេគឺអ្នកម្នាងចិនបារម្ភពេលនេះក៏អត់ប្រយោជន៍ដែរចាំត្រឹកស្អែកខ្ញុំបន្លំខ្លួនចូលទៅរកនៅក្នុងរាជវាំងម្ដងទៀតចាស់នាងទុកខ្លួនអាចលីសិនាងថាបន្លំចូលគឺបន្លំចូលនាងគួរតែត្រឡប់ទៅទៀមឈុនយិននៅផ្ទះឲ្យស្ងៀមទៅកំដៅព្រះផ្ដាអីល្អជាងខ្ញុំចេះគិតហើយហើយយ៉ាដៃរបស់លោកអាយអាចមកពិលុកសើកថាបានដែរឲ្យទៅជួបខ្ញុំពេលណាគឺលោកមានរបស់រាល់លេងខ្ញុំកាច់លោកតែមែនទេពាក្យថាកាច់ភាគច្រើនគេប្រើសម្រាប់ប្តីប្រពន្ធកាច់គ្នាទៅវិញទៅមកពួកយើងមិនមែនទេខ្ញុំចាំថាខ្ញុំដូចជាធ្លាប់សួរនាងមួយសំណួរប៉ុន្តែនាងមិនទាន់ឆ្លើយនឹងខ្ញុំទេអ្វីទេពេលនោះនាងក៏រត់ទៅជាមួយនឹងសង្សាររបស់នាងបាត់តាមមានរឿងអីកើតឡើងទៅហេតុអីបានជាមិនអាចនៅជាមួយគ្នាបានរួចហើយហើយខ្ញុំដូចជាឃ្លានហើយមកតែលោកក៏ប្រហែលជាឃ្លានដែរអញ្ចឹងខ្ញុំទៅដាំបាយយើងហូបជាមួយគ្នាចុះនេះអូនាងជាភ្ញៀវខ្ញុំធ្វើវិញល្អជាងកំអីលោកមានរបស់ហើយហើយរបស់របស់លោកដោយសារខ្ញុំទៀតចាត់ថាខ្ញុំសងគុណលោកចុះដាំបាយមកពេលក៏ទុកថាសងគុណមួយជីវិតនេះមិនចំណេញណាស់ទៅហើយទេអញ្ចឹងឲ្យធ្វើយ៉ាងម៉េចដាំបាយអស់មួយជីវិតទេនិយាយរំលោកចាំទៅនេះហើយតែមកផ្លែទេឆ្អិនហើយការហូបរបស់លោកណាមួយរយៈនេះគួរសមប្រហែលជាមកពីឃ្លានពេកហូបបានណែមកហូបដល់នាងធ្វើរសជាតិក្រាស់មែនទែនត្មងហើយតើតោះនឹងចរិតកថាបានលោកស្គាល់ពីចរិតខ្ញុំហើយខ្ញុំមិនចេះប្រកែកប្រកាន់មើលដឹងហើយចូលចិត្តឈឺឆ្អែរឿងគេទៀតចូលចិត្តឈឺឆ្អែរឿងគេអីនេះគេហៅថាខឹងរឿងអយុត្តិធម៌គឺត្រូវតែជួយគាត់នៅវិវរនោះគឺនាងជាអ្នកដោះដាវខ្ញុំជាអ្នករងដាវអេមកញ៉ឹងលោកសួរខ្ញុំថាពេលខ្ញុំនឹងបងហុងយូរដែរជាសង្សារនឹងគ្នារត់តែជាមួយគ្នានោះតើមានអ្វីកើតឡើងមែនទេលោកចង់ដឹងធ្វើអីខ្ញុំចង់ដឹងថានៅពេលនោះគឺខ្ញុំជាអ្នកជួយនាងឬក៏នាំទុកដល់នាងផ្លូវនេះគឺខ្ញុំរត់ដាក់ដល់ខ្លួនឯងល្អឬអាក្រក់អត់តាក់ទងជាមួយលោកទេការប៉ັດពេលនោះខ្ញុំនឹងបងហុងយូរចាក់ចេញទៅដូចគ្នាហើយក៏តែនៅខ្វាំងជ័យពួកយើងគិតថាផ្ដាំជីវិតថ្មីតែវាស្នាធ្វើបាបមនុស្សនេះប៉ុន្តែតែគាត់រៀនសូត្របានច្រើនតែមនុស្សគឺត្រូវហូបបាយគាត់បានរកការងារបណ្ដោះអាសន្នមួយនៅរោងចក្រពួកខ្ញុំក៏ដល់ថ្នាក់គ្មានលុយបង់ឈ្នួលផ្ទះបន្តមកទៀតខ្ញុំក៏ចេញទៅចាត់ចែងឲ្យគេដើម្បីប៉ះប៉ៃគ្រួសារប្រហែលជាបាន2ខែມັນយប់មួយពេលខ្ញុំមិនអត់ផ្ទះវិញតោះមិនឃើញគាត់នៅសល់តែសម្បត្តិមួយច្បាប់គាត់ថាសូនការលំបាកមិនបានមិនអាចប្រឈមមុខនឹងខ្ញុំទៀតឡើយដូច្នេះពីថ្ងៃនោះមកខ្ញុំក៏រស់នៅខ្វាំងចៃតែម្នាក់ឯងរហូតមកខ្ញុំមិនយល់សោះពេលនោះអ្នកទាំងពីរត្រូវគេចាប់បានចង់យកទៅញាត់ត្រង់ជ្រូកប្រឈមមុខនឹងការស្លាប់សុទ្ធតែមិនខ្លាចប៉ុន្តែគឺគ្រាន់តែតស៊ូរងទុក្ខវេទនាមិនបានក៏រត់ចោលនាងទៅហើយពេលគាត់ចាក់ចាញ់ពីខ្ញុំទៅខ្ញុំក៏មិនយល់ពីចំណុចនេះដែរតែយូរយូរទៅ
ឆ្លងកាត់ការលុតដំច្រានមកទីបំផុតខ្ញុំក៏យល់ច្បាស់ទឹកហូរឆ្ងាយនិយាយទៅបងងាយតែពេលនេះខ្ញុំយល់ហើយគេនិយាយគឺងាយការធ្វើគឺមិនងាយទេមកគិតតាមផ្លូវល្អវិញអ្នកទាំងពីរក៏ធ្លាប់មានស្នេហាដល់កក់ក្ដៅមួយដែរធ្វើត្បិតតែរយៈពេលខ្លីมันអាចមានផ្លែផ្កាមែនតែបើប្រៀបធៀបនឹងមនុស្សជាច្រើនទៀតនាងក៏មានសុភមង្គលជាងឆ្ងាយណាស់លោកមើលមកខ្ញុំល្អខ្ញុំក៏មើលទៅលោកល្អដូចគ្នាខ្ញុំសប្បាយលោកនឹងបៃហ៊ុនណាស់ព្រោះនៅតែស្ងប់ស្ងាត់អត់មានភ្ជួរអត់មានភ្លៀងណែមកហូបទៅជាអស់ហើយហូបបាយទៅកុំនិយាយទៀតនិយាយថាມັນតាមគុតមុននេះគឺទៅអ្នកមាននិស័យរបស់ខ្ញុំពិតប្រកបតែមើលចាស់ពេលនេះມັນតាមគុតត្រូវនៅកំដោះខ្ញុំអស់មួយជីវិតហើយមិនលក់សោះមើលសភៅល្អជាងត្បូងសងតអ្នកវិញទឹកភ្នែកស្រស់ស្ដាយណាស់ដែលមិនបានជួបមុនពេលរៀបការខ្ញុំឃើញយប់នេះខ្យល់ធ្លាក់ខ្លាំងខ្លាញ់នាងរងាខ្ញុំក៏យកភួយក្រាស់មកឲ្យនាងអកូនមិនបាច់ទេរីត្រីសុស្ដីរីត្រីសុស្ដីថ្ងៃនេះខាងក្រៅស្ងាត់ច្រើនហើយតោះយើងលបងទូលបងពត់ជាមកវិញមែនទេលបងរកខ្ញុំមានការអីម្សិលមិញសព័តតបវាយចូលរាជវាំងឆក់ប្លង់គ្រប់កន្លែងលួចមាសពេជ្រកែវកងនៅវត្ថុបារាណច្រើនណាស់លោកប្រធានពេទ្យខ្លាចពួកវាទៅដល់រាជដំណាក់ពេទ្យដូច្នេះហៅពួកយើងត្រឡប់ទៅវិញជួយយករបស់ដែលមានតម្លៃទុកជៀសវាងពួកវាប្លន់យកទៅអស់ណាបានខ្ញុំជួយអ្នកគ្រូពេទ្យ full ទៅវិញមុនបន្តិចទៀតទៅជួបលោកមិនអីទេថ្ងៃនេះគឺស្ងាត់ច្រើនហើយខ្ញុំទៅវិញម្នាក់ឯងបានហើយលោកកំរំឯងនាងទៅវិញបានពិតមែនទេគឺប្រកាសហើយលោកកំភ្លេចណាស់ថាខ្ញុំចេះវិជ្ជាគុណលោកទៅចុះចាំណែថ្ងៃត្រង់យើងជួបគ្នានៅទ្វារខាងជើងរាជវាំងដល់ពេលនោះធ្វើតាមកលៈទេសៈទៅរបស់ទៅពួកយើងទៅ
បើកុំតែបញ្ញាពេកខ្ញុំពិតជាចង់បាញ់ចែកប្រភេទនឹងឲ្យណាស់ថ្ងៃក្រោយមិនចាំបាច់រញ៉េរញ៉ៃបែបនឹងទៀតទេនៅមានថ្ងៃក្រោយទៀតឯងជាមិនទាន់ដឹងថាអាចឆ្លងផុតឬអត់ផងបើសិនជាភ្លេចសំណៅដើមនោះប្រកាសជាវិវរហើយណាស់បងដូច្នេះត្រូវតែបញ្ញាប្រមូលទុកមិនមែនទេពួកយើងគួរតែយកសុភ័ក្រដែលមិនសំខាន់ចេញមកឲ្យពួកទ័ពអឺរ៉ុបទាំងអស់នោះយកទៅដើម្បីឲ្យពួកវាស្មានថាទទួលបានផលមកជួបបាយល្អលឿនឡើងទៅលឿនឡើងពីបងពីបងខាងក្រៅមានកងទ័ពជប៉ុនមកកុំធំចូលមកហើយអរលឿនឡើងទៅអត់ឆាប់ឡើងតាយិនជេនីយូកូគូណាយូកូគូណាយូកូគូណាអបសសាដូរអេណែរបស់នេះពួកលោកមិនអាចប៉ះពាល់បានទេជនជាតិពួកខ្ញុំចង់បានស្អីគឺយកនឹងជនជាតិចិនពួកឯងគ្មានសិទ្ធិថាមកទេលោកឲ្យតែលោកពេញចិត្តលោកយកតាមចិត្តចុះអេណែមិនមែនទេនេះគឺរូបដូនតាគ្រូប៉ែតជានិមិត្តរូបរបស់ដំណាក់រាជប៉ែតបើពួកលោកពិតជាចង់យកមែននោះខ្ញុំសុកចិត្តឲ្យលោកសម្លាប់ខ្ញុំចោលឯងបិទមាត់ភ្លាមទៅឯងចង់ងប់តែពួកយើងមិនចង់ងប់ទេតាចា保護します私たちは全ての大変見きましたでも剣道士の本はないនៅចំនួនរាជការថាងលោកខ្ញុំបានចាត់បេសកជនមួយក្រុមធំមកប្រទេសពួកលោករៀនសូត្រវិជ្ជាពេទ្យមហាថាងតាមហេតុផលរបស់បេសកជនអឺរ៉ុបធ្លាប់មើលសភុឈិញណានដែលជាសភុល្បីឈ្មោះដែលនិពន្ធដោយហូធូដែលជាពេទ្យល្បីប្រចាំប្រទេសពួកលោកបើពួកលោកមិនចង់ស្លាប់ទេបើគុលសភុនេះអស់ពួកយើងព្រាមមកណែលោកអាលោកប្រហែលជាមានការយល់ច្រឡំហើយតាមកំណត់ហេតុនៅក្នុងសភុរាជការហានដែលជាប្រវត្តិសាស្ត្រប្រទេសរបស់ខ្ញុំពេលនោះហូធូពិតជាចំណាយពេលមួយជីវិតសរសេរសភុពេទ្យមួយចំនួនប្រគល់ឲ្យអ្នកយាមគុកម្នាក់ពិតមែនតែគួរស្ដាយអ្នកយាមគុកអត់ស្គាល់របស់ល្អដល់ចុងក្រោយសភុទាំងនោះក៏ត្រូវភ្លើងឆេះអស់ទៅខ្ញុំមិនយល់ពីសម្ដីលោកទេខ្ញុំចង់បានន័យថាសភុពេទ្យទាំងនេះបានដាច់ពូជតាំងពីចំនួនរាជការថាងអញ្ចឹងបេសកជនរបស់លោកមិនអាចធ្លាប់ឃើញទៅខ្ញុំចង់និយាយថាបេសកជនខ្ញុំនិយាយកុហកលោកអ្ហាលោកកុំអាចមានការយល់ច្រឡំអីខ្ញុំគឺគ្រាន់តែចង់បានន័យថាបេសកជនរបស់លោកមានការយល់ច្រឡំចំពោះប្រវត្តិសាស្ត្រប្រទេសរបស់ខ្ញុំប៉ុណ្ណោះខ្ញុំមិនខ្វល់ទេព្រោះលោកឆាប់ប្រកួតសិភុនោះចេញមកបើមិនអញ្ចឹងទេខ្ញុំមិនគួរសមទេណាជាមេគេចេញមកអឺណែលោកអ่ะគាត់ជាប្រធានរបស់ពួកខ្ញុំគាត់គឺជាមេគេគឺគាត់នឹងហើយអឺលោកគប់ជាគេការពិតខ្ញុំគាត់តែជារាជពេទ្យសិក្សាដែលមានឋានៈទាបជាងគេតែប៉ុណ្ណោះទេអាយុច្រើនយ៉ាងនេះហើយដល់ពេលនេះនៅជាគ្រូពេទ្យសិក្សាទៀតហ៎មើលតែលោកមិនស្លាប់ក៏អត់ប្រយោជន៍ដែរយើងនឹងសម្រាប់លោកមុនគេណែលោកអ่ะលោកអឺសភុចិញ្ញានពិតជាដាច់ពូជពិតមែនប៉ុន្តែនៅក្នុងចំណោមរាជពេទ្យពួកខ្ញុំនេះមានរាជពេទ្យម្នាក់ដែលមានសំណាងធ្លាប់បានមើលសភុច្បាប់ចម្លងហើយគេក៏មានសមត្ថភាពមើលហើយមិនចេះភ្លេចដែរណាគាត់គឺជារាជពេទ្យយិនស៊ីកឹងដែលមានរហស្សនាមថាឆ្លងកាត់ភ្នែកហើយមិនភ្លេចត្រូវហើយបើសិនជាលោកចង់បានសភុនោះលោកអាចបញ្ជាគាត់សរសេរសភុនោះតាំងពីដើមរហូតដល់ចប់ចេញមកបានអាយ៉ាលបងតួកោតតែលបងចេះនិយាយតកាត់ដែរសិភើឈិញណានដាច់ពូជយូរណាស់មកហើយតើឲ្យខ្ញុំសរសេរខ្លឹមសារក្នុងសិភើនោះបានយ៉ាងម៉េចទៅលបងអាយ៉ាសំបីតែលបងយិនមើលសិភើច្រើនជាងនេះហើយក៏មិនដែលឃើញសិភើឈិញណានោះដែរអញ្ចឹងបានន័យថាមិនដែលមាននរណាបានមើលទេក៏គ្មាននរណាបានដឹងពីខ្លឹមសារនៅក្នុងសិភើដែរគំនិតរបស់លបងតួគឺលបងយកសិភើដែលធ្លាប់មើលកាលពីមុនផ្គុំចូលគ្នាតែម្ដងទៅរួចហើយសរសេរជាសិភើឈិញណានខ្លាំងៗមួយទៅបានហើយនេះគឺជាមជ្ឈបាយល្អណាស់មកទេបើពួកគេយកសិភើចេញណានខ្លាំងខ្លាយទៅព្យាបាលជំងឺគេនោះអញ្ចឹងมันប៉ះពាល់ដល់មនុស្សទៅហើយទេហ៎មិនបានទេលបងនិយាយត្រូវហើយដោយសារតែចង់ជួយខ្លួនឯងខ្ញុំនឹកមិនឃើញថាធ្វើអញ្ចឹងនាំទុកដល់មនុស្សកាន់តែច្រើនណែលបងជិនលបងព្យាបាលគេច្រើនឆ្នាំយ៉ាងនេះប្រកាសជាមានបទពិសោធន៍លបងសរសេរបទពិសោធន៍របស់លបងចេញមកប្រើអសបុរាណបន្តិចទៅអញ្ចឹងប្រហែលជាអាចបោកប្រាស់ពួកវាបានហើយមិនចាំបាច់ខ្លាចនាំទុកដល់គេទៀតទេនេះគឺជាមធ្យោបាយល្អណាស់ដល់បងទូពិតជាឆ្លាតលើគេមែនបាច់នេះក៏នឹកឃើញដែរសម្រាប់ចឹងហើយណាពេលនេះទូចុងនៅមិនតមកដល់ទីដំណាក់រាជពេទ្យមានទាហានជប៉ុនយាមតិចលុះមានរឿងអីទៅあとで堀田の品が白蝶ガキを得た時このパン書が燃えそして全部に殺せ私は待つ
មានអីកើតឡើងទេបើនឹងថាមានរឿងអីកើតឡើងទេនិយាយរួមមេធាវីនេះត្រូវគ្រប់ប្រកាសចំពោះពីហ្វូលីងហើយពួកយើងស្លាប់ដោយសារនឹងជាមិនខានទេណ៎ចុះពេលនេះគិតយ៉ាងម៉េចទៅបើមេធាវីនេះមានរឿងអីនោះពួកវាប្រកាសជាប្រហារជីវិតនៅនាងហ្វូហើយទៅជុំគុំគិតឲ្យសោះណាមេធាវីនេះជាសត្រូវរបស់ពួកយើងបើសិនជាជួយវាគឺស្មើនឹងប្រជាមហាឆេងហើយនៅពេលទៀតបើមេធាវីម្នាក់នេះស្លាប់ក្នុងដៃឯងពួកយើងនឹងត្រូវស្លាប់ទាំងអស់គ្នាហើយទោះជាពួកយើងអាចឲ្យដៃឈុំមើលក៏មិនអាចជួយរួចខ្លួនបានដែរលោកខ្ញុំសង្កេតឃើញលោកហូឈាមច្រើនណាស់ប្រកាសជាអាចប៉ះពាល់ដល់សរសៃឈាមបើមិនសង្គ្រោះបន្ទាន់ទេខ្ញុំខ្លាចតែលោកគ្រូថ្នាក់ដល់ជីវិតបើលោកជឿខ្ញុំឲ្យខ្ញុំមើលមុខរបស់លោកបានទេទោះចុះកុំជួយគេអីញ៉ាំណាក៏គេកង់សម្រាប់ពួកយើងដែរអើយតាមមែននាងនៅស្ងៀមទៅសង្គ្រោះជីវិតមនុស្សគឺជាទូនាទីរបស់គ្រូពេទ្យមិននឹងអាចមើលឃើញស្លាប់ហើយមិនជួយលោកលោកនៅចិញ្ចៀមទៀនបើមិនឆាប់យកគ្រាប់ចេញមកទេខ្ញុំខ្លាចតែលោកទ្រាំមិនបានគឺអាចប៉ះពាល់ដល់ជីវិតឥឡូវចេះចុះឲ្យខ្ញុំជួយលោកទៅគ្នាអ៊ីឈទូសាគしますか国は西の都市に集落部隊にいていたが、多分彼らは時間に追い到着できない。六本木警備官、奥久門。การพัฒนาในประการพลังบ้านลูกนู้คือจะครูเป็ดอารมณ์บัดซึ่งจะมีเกจุยขยมขยมชื่อเจ้าท่าประกอบจะอายุกรอบใจหมอกบ้านปนท้ายลูกเตยตะโยนพร้อมหนึ่งและขันระบอกขยมมวยបងខ្ញុំជួយសង្គ្រោះលោកបានលោកមិនអាចសម្លាប់ពួកខ្ញុំនៅណាម្នាក់បានឡើយតើលោកយល់ព្រមទេឲ្យតែលោកសង្គ្រោះខ្ញុំបានខ្ញុំធានាថាមិនសម្លាប់អ្នកណាជាដាច់ខាតជួយចាប់ទៅសៃតឆ្អឹងខ្ញុំចេះប៉ុន្តែវាកាត់ខ្ញុំអត់ចេះទេកុំបារម្ភអីនាយរួមនេះនៅក្បែរខ្លួនខ្ញុំធ្វើជាបញ្ជានេះបញ្ជានោះខ្ញុំនឹងថាគូធ្វើយ៉ាងម៉េចហើយសុំឲ្យតែការវាកាត់ក៏លោកចេះដែរនិយាយតាមត្រង់ចុះការពិតលើនេះគឺជាលើកទី1ទេតែលោកចង់យ៉ាងម៉េចបើសិនជាគេស្លាប់បាត់តាពួកយើងធ្វើយ៉ាងម៉េចដែរយ៉ាងណាក៏ត្រូវតែបន្តដែរខ្ញុំធ្លាប់មើលលោកអាចារ្យថៃលើវាកាត់ខ្ញុំនៅចាំលំដាប់លំដោយច្បាស់គួរតែគ្មានបញ្ហាកើតឡើងទេពេលនេះជីវិតមនុស្សទូទាំងរាជពេទ្យគឺពឹងលើស្នាមឯងលោកហាងវាល្អកុំឲ្យមានបញ្ហាអីណែមិនអីទេលោកសរសេរសិភើឈិញណាត់ចប់អស់ហើយសំរេចការលោកខ្ញុំសរសេរចប់អស់ហើយខ្ញុំសន្យានឹងលោកថាឲ្យតែលោកសង្គ្រោះខ្ញុំបានខ្ញុំធានាថាមិនសម្លាប់គ្រូពេទ្យណាម្នាក់ក្នុងដំណាក់រាជពេទ្យទេカレロ解放しろ。わかりました。ប៉ុន្តែជាក់ស្ដែងណាស់ស្រីម្នាក់នេះមិនមែនជាគ្រូពេទ្យនៅក្នុងដំណាក់ពេទ្យលោកមិនក៏ថានេះមិនមែនជាគ្រូពេទ្យនៅក្នុងដំណាក់រាជពេទ្យមិញនេះបើគុំតបានលោកថាខ្ញុំខ្វាក់ណាអម្បាញ់មិនខ្ញុំមើលឃើញច្បាស់ណាស់ការវាកាត់ទាំងមូលគឺទូជុងលោកទទួលខុសត្រូវតែម្នាក់ឯងហើយស្រីម្នាក់នេះគាត់ធ្វើឲ្យគេមើលប៉ុណ្ណោះឯងនាងហ៊ានបាញ់ខ្ញុំឲ្យរបួសផងឯងថ្ងៃនេះគឺជាថ្ងៃសាររបស់នាងហើយ
លោកកុំស្មានថាជួយជីវិតខ្ញុំហើយនោះខ្ញុំពិតជាមិនហ៊ានសម្លាប់លោកនោះខ្ញុំសន្យាជាមួយអ្នកនៅទីនេះហើយថាការពារជីវិតរបស់ពួកគេដូច្នេះអ្នកណាម្នាក់ក៏មិនអាចសម្លាប់បានដែរខ្ញុំមិនចង់សម្លាប់ពួកគេទេខ្ញុំចង់តែសម្លាប់ស្រីម្នាក់នេះលះបង់ជីវិតមួយអាចជួយមនុស្សទាំងអស់បញ្ជីនេះលោកគួរតែចេះគិតហើយបើតោះតែសម្លាប់មនុស្សម្នាក់ទើបអាចជួយជីវិតមនុស្សទាំងអស់គ្នាបាននោះអញ្ចឹងលោកសម្លាប់ខ្ញុំតែម្ដងទៅ谁还惧怕冷酷枪声？时代再浑浊，有最纯真笑声。乱世中，谁是春风？自退这灵魂的空。愿跟你睡去，再做个温柔的梦。落魄中沉默相拥，常有眼泪来作救赎。离别了，仍留下记忆都。能找到，或只会是你叫这颗心灵悸动。暴雨中沉默相拥。